បាទអាត្មានៃហ្នឹងបានចំណីត្រីហើយបងប្អូនយើងបាទនេះដាក់ហើយមាត់ស៊ីប៉ោយប៉ោយហើយនេះល្វើកល្វើកហើយណោះបាទអឺអត់ចំណីឡើងមួយថ្ងៃតែទិញចំណីទៅមកដល់មកម៉ោងម៉ោង4ហើយបងប្អូនយើងហើយម៉ោង3ម៉ោង4ហើយនេះហ្នឹងហើយហើយត្រូវដាក់ឲ្យស៊ីពីព្រឹកមានណាអត់អត់មានចំណីនៅចិត្តនេះអត់មានលក់ទៅទិញដល់ខេត្តនោះទៅមកទិញបានមួយបេមកហ្នឹងឥឡូវចាប់ផ្ដើមដាក់ឲ្យស៊ីឃើញថាចាប់ផ្ដើមប្រតិបត្តិការស៊ីហើយនេះប្រុចប្រុចមាត់ល្វើកហើយបាទអញ្ចឹងចាប់ពីថ្ងៃទៅបងប្អូនយើងចាំតាមដានទស្សនារបស់គ្នាណោះថាចិញ្ចឹមត្រីដែងហ្នឹងហើយក្នុងស្រែទឹកបាច់ហាយអញ្ចឹងណាយើងឲ្យចំណីចំណេញឬអត់តាមប្រគងគិតថាស៊ីតិចព្រោះយើងដាក់មួយថ្ងៃតែម្ដងអីចឹងទៅជួយវាអញ្ចឹងណាហើយផុតហ្នឹងវាដើរស៊ីតាមវាទៅយើងចាច់គោតាមនោះឃើញស្រែទឹកលហឡាយចាច់គោមកក្តុបមកក្តុបមកក្នុងហ្នឹងទៅដើម្បីឲ្យវាកើតប្លង់តុងដើម្បីវាកាត់សត្វល្អិតទៅវាស៊ីបាទវាស៊ីអញ្ចឹងមួយថ្ងៃយើងឲ្យចំណីតែម្ដងបានណាតែម្ដងបានណាផុតពីហ្នឹងយើងព្រឹកឡើងយើងឲ្យទៅហើយល្ងាចឡើងវាស៊ីអីស៊ីទៅមានកម្លាំងដើររកស៊ីខ្លួនវាហើយបាទអញ្ចឹងចាំមើលមើលថាលទ្ធផលចិញ្ចឹមបែបហ្នឹងតើវាល្អឬមិនល្អបើសិនជាល្អវិញបងប្អូនយើងស្រួលធ្វើណាស់តាមវាស្រែណោះបាទ។